ស្តីចាខ្ញុំភេត្រាចាថ្ងៃនេះគឺខ្ញុំមកដល់សាថ្មីចាតាមពិតទៅរកទិញតែអាយឺដើម្បីពាក់ចូលដល់ខ្មែរអញ្ចឹងណាចាប៉ុន្តែដោយសារថ្ងៃហ្នឹងគឺមានអ្នកដែលខ្ញុំនេះត្រូវ surprise ហ្នឹងគឺ birthday ថ្ងៃហ្នឹងចាអញ្ចឹងគឺខ្ញុំបានជ្រុលថាអូខ្ញុំមកសាថ្មីហើយអញ្ចឹងកុំឲ្យខាតជើងចាអញ្ចឹងគឺខ្ញុំទិញនំ cake surprise គាត់ម្ដងចាចាឥឡូវហ្នឹងគឺទៅតាមដានបងប្អូនគ្នាថាខ្ញុំ surprise អ្នកណាចានេះទីតាមពិតទៅត្រូវគេដាក់ទៀនតិចគឺគាត់ថាជែកខ្ញុំអត់ដឹងមិនឲ្យទៀនទូទៀនទូមានអារម្មណ៍ខ្ជូតសោះចាយូរជ្រុលយើង surprise គេហើយចាយើងទិញទៀនតែថែមអាខ្ជូតតិចចឹងណាចានេះទៀនពណ៌មាសចាអមចាស់គូកណ្ដាលហ្នឹងមានមាសមានប្រាក់កើតឡើងចឹងណាចាឥឡូវហ្នឹងគឺយើងដល់ទីនេះតោះយើងទៅ surprise ទាំងអស់គ្នាចាបងអូនអើយនិយាយមែនណាខ្ញុំមិនដឹងមិនឲ្យតែ surprise birthday ម្ដងខ្ញុំមិនដឹងថាទិញអីឲ្យម្ចាស់គូកណ្ដាលទេចាគឺមានទំនំ cake នឹងឯងចាដោយសារថាម្ចាស់គូកណ្ដាលពិបាកត្រង់ថាម្ចាស់គូកណ្ដាលមានអីសក់គ្រប់ហើយតែពេលអញ្ចឹងយើងមិនដឹងទិញឲ្យទេចាអញ្ចឹងគឺខ្ញុំសម្រេចចិត្តថាអូយបងអើយខ្ញុំទិញនំគូកណ្ដាលចាសម្រាប់ surprise birthday បងយ៉ាទឹកចិត្តតិចតួចចាអរគុណ Ready? Let's go. Happy birthday to you. Happy birthday to you. Happy birthday, happy birthday, happy birthday to you. Happy birthday to you. Happy birthday, happy birthday, birthday, happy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  birthday to you. Happy birthday, happy birthday, happy birthday. រីករាយថ្ងៃកំណើតពងែចាជូនពរឲ្យបងមានសុខភាពល្អចាមានសុខសុភមង្គលនៅក្នុងក្រុមគ្រួសារចាជាពិសេសគឺចារីកចម្រើនឡើងរីកចម្រើនមានលុយច្រើនច្រើនចាមានបំណងប្រាថ្នាអីចាគឺប៉ងឲ្យបានសម្រេចចាអរគុណច្រើនពីខ្ញុំភេត្រាជម្រាបលា។